បាទតាក់ទងនឹងរឿងបូរណភាពរឿងទឹកដីហ្នឹងហើយហ្នឹងហើយរឿងធំមកបាទរឿងធំគឺរឿងប្រទេសជាតិហ្នឹងហើយរឿងធំហ៎អញ្ចឹងថ្ងៃនេះមកចម្រោះហ៎បងអើយបាទព័ត៌មានបាទសួស្ដីបងជន់នេះបាទសួស្ដីដល់គ្នាយីអូនអេដាក់តាំងក្រោតាំងក្រោក្រោខ្វាលដាក់ឈ្មោះយីអូនបានតែតាំងរូបនេះស្អាតដល់រូបតាំងរូបក្រោខ្វាលនេះអត់តន់ដល់យីទេបាទបានតែថ្ងៃនេះស្លើយមុនហ្នឹងថ្ងៃនេះខ្ញុំចេញមកថ្ងៃនេះមិនតន់ដាក់ប្រធាននឹងបាត់មិនតន់នយាយចូលរឿងអែរឿងសង្គមរឿងនយោបាយផងសុំសើចមុនវាអត់សំណើចពេកបងខ្មែរយើងខ្ញុំសុំសើចមុនរឿងថ្ងៃបាទថ្ងៃទី5អែថ្ងៃទី5ខែសីហាឆ្នាំ2024ហ្នឹងគឺជាថ្ងៃដែលហ៊ុនសែនគាត់សម្ពោធបាទគាត់សម្ពោធអែជាផ្លូវការនឹងខាងសាងសង់ព្រែកជីកហ្នឹងណាបាទព្រែកជីកហ៊ុនណុលដៃចៅហ្នឹងបាទគាត់សុផូតហ្នឹងគាត់គណៈបពាជាជនហ្នឹងគេឲ្យសម្រាកបាទគេឲ្យសម្រាកការងារមួយថ្ងៃបានតែអារឿងតាក់ទងអារឿងសម្រាកហ្នឹងបងខ្មែរយើងអញ្ចឹងបានគេហៅថាពួកខ្មែរក្រហមធ្វើបានក្រុមគ្រួសារហ៊ុនសែនធ្វើបានបបោខ្មែរគេកុំនិយាយអារឿងតាក់តងរឿងអភិវឌ្ឍព្រែកជីកហើយបើកផ្លូវការសពោតយកផ្លូវការជាថ្ងៃទី5ហ្នឹងណាបងប្អូនខ្មែរយើងមិនបាទមិនតិចទេណាមិនតិចម៉ឺនមិនតិចម៉ឺនមិនតិចសែនគ្រួសារណាដែលរងគ្រោះដីធ្លីណាបាទអភិវឌ្ឍព្រែកជីកដៃចៅហ្នឹងគឺអភិវឌ្ឍភ្នែកទឹកភ្នែករះអភិវឌ្ឍទឹកភ្នែករះតើបងប្អូនខ្មែរយើង4ខេត្តហ្នឹងបាទរយៈពេលប្រជាពលរដ្ឋរស់នៅ4ខេត្តហ្នឹងរងគ្រោះណាបាទដីស្រែដីចកាដីផ្ទះគាត់រងគ្រោះប្រជាពលរដ្ឋកំពុងតែទឹកភ្នែកបាទប្រជាពលរដ្ឋកំពុងទឹកភ្នែកវាទៅយកពួកអាបាទវាពួកអគណបកប្រជាជនវាទៅយកអ្នកផ្សេងនៅខេត្តផ្សេងយកមកសុទ្ធទៅអូយអភិបាលអបអសាទរតាក់ទងនឹងរឿងអភិវឌ្ឍព្រែកជីកឃើញវាសំដែងមកតាមការពិតទៅវាសិតតែគម្រាមទេពួកហ្នឹងឯងវាយកកាមេរ៉ាគម្រាមបាទយកខេត្តផ្សេងទៅគម្រាមបានតែអាណិតគ្នា4ខេត្តអណត្តិគ្នា4ខេត្តនោះមកនៅក្នុងគម្រោងអភិវឌ្ឍន៍ណាយើងដឹងហើយរបបហ៊ុនសែនគឺរបបខ្មែរក្រហមបើខ្មែរយើងដឹងហើយរស់នៅក្នុងរបបផ្ដាច់ការហ៊ុនសែនគេហៅថាតកូលហ៊ុនសែនធ្វើបានណាអាហ្នឹងហើយដែលចាស់បុរាណគេថាពួកខ្មែរក្រហមឆ្អល់ភ្នំលលីភ្នំណាពួកខ្មែរក្រហមឆ្អល់ភ្នំលលីភ្នំឆ្អល់ព្រៃលលីព្រៃបាទហើយខ្ញុំសួរថាហ៊ុនសែនមកអភិវឌ្ឍព្រែកជីកដៃចៅនេះព្រែកបាទមកអភិវឌ្ឍព្រែកជីកដៃចៅទឹកភ្នែករះនេះសួរដែរប្រជាពលរដ្ឋរងគ្រោះដីធ្លីរងគ្រោះផ្ទះសំដែងទីលំនៅគាត់ហ្នឹងយើងដាក់សំណួរសួរថាមានសំណងគ្រប់គ្រាន់ឯអត់យើងសួរថានៅក្នុង4ខេត្តដែលប្រជាពលរដ្ឋរងគ្រោះរាប់ម៉ឺនរាប់សែនគ្រួសារនោះសួរថានៅក្នុងរបបហ៊ុនសែនហ្នឹងមានសំណងឯអត់តើសំណងហ្នឹងសួរថាប្រជាពលរដ្ឋទទួលយកបានឯអត់ប៉ុន្តែយើងដឹងឯនៅក្នុងការដែលយើងរស់នៅក្នុងរបបផ្ដាច់ការហ៊ុនសែនតែគាត់អភិវឌ្ឍកន្លែងណាគឺរៀបបាត់បង់ទឹកដីកន្លែងហ្នឹងតែអភិវឌ្ឍកន្លែងណាគឺរៀបទឹកភ្នែករៀបយំបោកខ្លួនកន្លែងហ្នឹងអភិវឌ្ឍកន្លែងណាគឺអស់ផ្ទះសំបែងអស់ដីធ្លីប្រជាពលរដ្ឋកន្លែងហ្នឹងមកអញ្ចឹងបានតែអារឿងហ្នឹងវាមកសំដែងវាសំដែងលើគោកវា
បាទងាប់ហើយបងចន់នេះបាទហ្នឹងវាធ្វើម៉េចវាយើងដឹងហើយរបបបាទរបបមេដឹកនាំប្រជាកោហ៊ុនសែនមេខ្មែរក្រហមមេខ្មែរក្រហមគេថាបងប្អូនខ្មែរយើងអ្នកខ្លះគេថាខ្មែរធ្វើបានខ្មែរធ្វើបានហ្នឹងមិនមែនទេតកោហ៊ុនសែនធ្វើបានបាទតែដើម្បីអំណាចគាត់ដើម្បីផលប្រយោជន៍គាត់ហ្នឹងគឺគាត់ធ្វើឲ្យគាត់អត់មានខ្វល់ទេបាទមិនតែប្រជាពលរដ្ឋរងគ្រោះបាទរាប់ពាន់គ្រួសារហ្នឹងអាហ្នឹងឯងបានថាហ៊ុនសែនគឺនៅក្នុងអភិវឌ្ឍហ្នឹងគឺអភិវឌ្ឍប្រជាជាតិដាច់ចោលប្រជាពលរដ្ឋរងគ្រោះប្រជាពលរដ្ឋទឹកភ្នែកហើយទឹកភ្នែកហើយខ្ញុំប្រាប់ថាដំណាក់កាលនៅពេលនេះហ่าបើពេលមិនបើពេលមិនសាមគ្គីគ្នាមិនទៀមទាមិនក្រោកឈរទេតែបាទមុខសស្អាតម្លេះម្ចាស់ពូអេពូស្អាតយូរហើយណាបាទស្អាតទាំងចិត្តស្អាតទាំងផ្លើមស្អាតទាំងរូបរាងស្អាតទាំងសម្រស់ចននេះស្អាតហើយចននេះស្អាតថាគេជេរគេជេរស្អាតស្អាតនឹងគណៈបព្វជិជនគេជេរស្ពឹកមុខទៀតហើយបាទនិយាយលេងសើចអីខ្ញុំរូបរាងខ្ញុំបងប្អូនខ្មែរយើងមើលនៅក្នុងកាមេរ៉ាប៉ុណ្ណឹងថាស្អាតបាទបើវាជួបខ្ញុំពិតស្អាតយ៉ាងហ្នឹងទៀតបាទសួស្ដីបងចន់នេះបាទសួស្ដីដូចគ្នាហើយម៉េចបងអេស្អីអេសេង45នោះម៉េចហើយដល់មកបាញ់ហ្នឹងបាញ់ហើយពេលវេលានេះគឺពេលវេលាបាញ់ហុញចឹងវាគំរាមខ្ញុំនឹកឃើញអានឹកឃើញវាយកពួកបាទវាឲ្យខ្មួយនេះចនីយ៉ាងខ្មួយពូស្អាតហើយទេពូតើបាទបើតែស្អាតហើយចិត្តខំប្រឹងទេបាទនៅក្នុងការនិយាយនឹងចិត្តខំប្រឹងនិយាយចិត្តខំប្រឹងតស៊ូខំប្រឹងសើចទាំងទឹកភ្នែកណាបាទបើពេលយើងនៅក្នុងនាមយើងឡើងមកនិយាយនយោបាយរឿងជាតិបើពេលខ្ញុំទឹកភ្នែកទៅបជាវរដ្ឋនឹងស្ដាប់ខ្ញុំនឹងវាទឹកភ្នែកតាមខ្ញុំដែរដល់អញ្ចឹងទៅខ្ញុំបាទខ្ញុំជាតែខំប្រឹងសើចទេបងប្អូនសើចនិយាយលេងសើចខំប្រឹងសើចណាបាទបានតែសើចទាំងការឈឺចាប់ទេបាទអញ្ចឹងតកតងនៅថ្ងៃទី5សីហានេះយើងឃើញភាពបាទភាពល្បិចកលពួកខ្មែរក្រហមបាទពួកខ្មែរក្រហមវាគំរាមតាមសាលារៀនបាទសោះនិស្សិតអីហ្នឹងជាពិសេសសោះសាលាក្មេងៗហ្នឹងវាទៅគំរាមវាទៅអែសំដែងទៅឲ្យសោះសាលាហ្នឹងស្រីស្អីជីយោស្អីសំដែងដែកចោស្អីអភិវឌ្ឍប្រជាជាតិហ្នឹងបាទវាខំប្រឹងទៅគំរាមទៅកំហែងតាមខេតនេះមួយដែលខេតផ្សេងអត់រងគ្រោះនោះពួកវានឹងវាទៅយកអាប្រជាពលរដ្ឋនៅខេតផ្សេងបាទតែគម្រាមកំហែងអាដែរខេតដែលអត់រងគ្រោះណាបាទនឹកឃើញបងខ្មែរយកសង្ស័យពួកគណៈបកប្រជាជនវាអស់លុយវាយកពួកជុលមន់បាទវាយកពួកជុលមន់មកវាយតបាទមកវាយឯតដោកវាយឆ្នាំងវាយចានហ្នឹងឲ្យគ្រប់តរបងប្អូនខ្មែរយើងនេះខ្ញុំមើលអាឃ្លីបហ្នឹងមួយខ្ញុំអស់សំណើចូលខ្មែរយើងខ្ញុំមើលបាទបងប្អូនខ្មែរយើងចាំមកផ្លែខ្ញុំឃើញអាឃ្លីបហ្នឹងមួយខ្ញុំអស់សំណើចមែនតែនបាទវាសំដែងគិតអាស្មាតារីខ្មែរហ្នឹងគេមិនដឹងខ្យល់អីរីខ្មែរនេះស្អប់ខ្ពើមណាស់អារបបផ្ដាច់ការពួកអាខ្មែរក្រហមនេះរីខ្មែរគេមិនចូលចិត្តទេគេគ្រាន់តែឃើញមុខពួកលោកឯងគេស្អប់ខ្ពើមក៏មកលោកឯងទៅសំដែងរបៀបហ្នឹងគេដឹងចរិតពួកលោកឯងណាចរិតពួកលោកឯងចរិតពៀលអាចរិតខំនឹងសំដែងទៅកម្រៀងបង្ហែងគេឲ្យគេផ្ទះដៃឲ្យគេគ្រប់តរឲ្យគេវាយចានវាយឆ្នាំគេទៅលោកឯងគេស្មានារីខ្មែរគេថាគេមិនដឹងដល់កម្រៀងគេទូទាំងប្រទេស
បាទឥឡូវបងប្អូនខ្មែរយើងនេះខ្ញុំយកឲ្យមើលមួយមើលនេះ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 បបោកខ្មែរយើងចាំមកផ្លែត្រង់ហ្នឹងមើលអត់ទៅច្បាស់ហែខ្ញុំយកឃ្លីបមកខ្ញុំមកទៅសេវីដេអូអូខ្ញុំយកឃ្លីបហ្នឹងមកខ្ញុំទៅសេចំណងជើងដាក់អសចំទៅលើឃ្លីបហ្នឹងដល់អញ្ចឹងបបោកខ្មែរយើងមើលអត់ច្បាស់ហែចាំខ្ញុំឲ្យអារូបភាពច្បាស់ហ្មងបាទគ្រាន់តែអភិវឌ្ឍភ្លាមណានៅក្នុងថ្ងៃទី5ហ្នឹងគ្រាន់តែរៀបចំបើកអភិវឌ្ឍសាងសង់ប្រជាជាផ្លូវការព្រាមប្រជាប្រដ្ឋរងព្រោះទឹកភ្នែកព្រាមហើយវាយកវាអស់លុយវាមិនដឹងវាទៅយកពួកជុលមន់មកបាទវាទៅយកពួកជុលមន់មកជាក្រុមដើម្បីមកវាយចានវាយឆ្នាំងវាយតឡោកដើម្បីឲ្យគ្រប់ត្រួតខ្ញុំទៅឃើញអស់សំណើចនេះបងខ្មែរនេះឃើញគេនេះចាប់ពីនេះទៅដល់នេះឃើញអានេះបងប្អូនខ្មែរយើងចាំនេះអាឃ្លីបនេះខ្ញុំយកមកអានេះពួកអត្រពងនេះពួកអត្រពងដែលគេមកវាយតបាននេះនេះគេមកវាយចានឆ្នាំងនេះបាទគេមកវាយចានឆ្នាំងគ្រប់ត្រហ្នឹងនេះបាទនេះតែខាងក្រោមនេះរងគ្រោះខាងក្រោមហ្នឹងគឺរងគ្រោះបាទអាខាងក្រោមហ្នឹងគឺប្រជាពលរដ្ឋគាត់ថតជាវីដេអូឲ្យគាត់ថាខំប្រឹងលក់ផ្ទះលក់សំបែងហ្នឹងនៅលក់ផ្ទះលក់សំបែងនៅទីក្រុងខំប្រឹងមកទិញដីធ្លីមកទិញផ្ទះសំបែងហ្នឹងនៅជនបទតែឥឡូវវាចំមកបាទវាចំអាមុខដែរគម្រោងអភិវឌ្ឍព្រែកជីកហ្នឹងបាទវាបាទដល់ជាប្រដ្ឋគេចេញពីពេញមកគេមកទិញផ្ទះនៅតាមជនបទទៅអាមកចំអាកន្លែងគេអភិវឌ្ឍប្រជាជនហ្នឹងហ្មងណាបាទអញ្ចឹងនេះគឺជាផែនការវាអញ្ចែបើខ្មែរយើងនិយាយពីអភិវឌ្ឍប្រជាជនហ្នឹងបើយើងនិយាយពីរឿងតាក់ទងនឹងរឿងសារលោកប្រធានសំរងស៊ីណាបាទថាប្រជាជនហ្នឹងវាអត់មានស្អីមកយកលេះស្អីមិនបាទមិនបាច់ទៅស្អីទីពឹងយួនទីពឹងអីមិនបាច់ទេបើបើថាវាគិតជាមានគំនិតជាអភិវឌ្ឍប្រទេសជាតិមានគំនិតជាចង់ឲ្យប្រទេសជាតិជឿលឿនមែនយើងត្រូវធ្វើម៉េចកុំឲ្យ EPA បាត់បង់បាទEPA GFP អាមេរិកហ្នឹងគឺទីផ្សារអាហ្នឹងគឺទីផ្សារគឺសេដ្ឋកិច្ចហើយបាទទី2ហ៊ុនសែនគាត់យកលុយនឹងទៅចំណាយអាគម្រោងប្រជាជាតិនឹងធ្វើអីអស់ចិត្ត2000លានដុល្លារហ្នឹងបើពីយកអាគម្រោងហ្នឹងមកទិញបាទមកទិញអាទៀសភ្លើងថ្មីថ្មីមកអភិវឌ្ឍផ្លូវអាទៀសភ្លើងឯហ្នឹងសាងសង់ផ្លូវអាទៀសភ្លើងឲ្យវាស្អាតបាទទៅបាទអាទៀសភ្លើងនៅស្រុកគេរត់មួយម៉ោង100គីឡូជាងផ្លូវអាទៀសភ្លើងគេអភិវឌ្ឍល្អអាទៀសភ្លើងគេលបឿនលឿនបាទវាមិនមែនទៅលឿននៃដោយអាទៀសភ្លើងអាធម្មតាអាទៀសភ្លើងគេដឹកតំណែងគេដឹកអីវ៉ាវ៉ាន់ហ្នឹងគេដឹកប្រេងដឹកសាំងឯហ្នឹងអាទៀសភ្លើងគេរត់មួយម៉ោងហ្នឹងបាន100គីឡូហ្នឹងបាទមួយម៉ោង70 80គីឡូហ្នឹងបាទអានឹងក៏លឿនលឿនហ្នឹងអាឯងទៅជីកអីទៅបហិនអញ្ចឹងបានដល់របបខ្មែរក្រហមហ៊ុនសែនណាបងប្អូនខ្មែរយើងមានគំនិតយើងមកគិតពិចារណាអាចោមកសៀតនេះគាត់នៅវាកាន់អំណាចវាកាត់កោះត្រល់ឲ្យគេបាត់ហើយគាត់នៅវាកាន់អំណាចបន្តិចហ្នឹងវាតែកាត់កោះត្រល់ឲ្យគេបាត់
បាទឥឡូវខ្ញុំសូមឆ្លើយតបទៅខ្ញុំសូមឆ្លើយតបទៅមួយគណៈបពាជាជនទេអាគាត់អីរឿងបាទអាគាត់អីរឿងក្បាលតពេកគេប្រកាសថាបងអាខឹមយស្នាណាបាទគេនិយាយថារឿងតាក់តងនឹងរឿងដី4ខេត្តរតនគិរីកាជេះនឹងហេតុអីបានប្រតិកម្មនៅដំណាក់កាលលើកពីនេះអញ្ចឹងគម្រោងគេនឹងគេព្រមព្រៀងតាំងពី99ណតាំងពី1999ធម្មតាគេព្រមព្រៀងណាបងប្អូនខ្មែរយើងគេមិនមែនព្រមព្រៀងភ្លាមគេមកអភិវឌ្ឍជាផ្លូវការភ្លាមទេមែនទេឥឡូវខ្ញុំចង់និយាយដឹកនាំដោយអាមេចៅក្បត់ជាតិអាដឹកនាំដោយអែហ៊ុនខ្វាក់អាហ៊ុនសែនគឺយើងហៅហ៊ុនខ្វាក់អែមន់ចាក់ភ្នែកគាត់គ្មានបានតស៊ូអីគាត់ទេអាចៅមិនសៀតហ៊ុនសែននេះអានេះចេះតែវាបោកប្រាស់ប្រជាប្រដ្ឋតស៊ូអីវានៅក្នុងសបៃអាពតនឹងវានៅអាយុ7 8 10ហ្នឹងភ្នែកខ្វាក់នឹងខ្វាក់ដោយសារមន់ចាក់អីទៅគ្មានតស៊ូអានេះសិតផែនការបោកប្រាស់ទេបាទយើងមើលគ្រាន់តែហ៊ុនសែនណាយើងតាក់តនឹងអារឿង4ខេត្តហ្នឹងណាយើងមើលហ៊ុនសែនហ៊ុនសែនគាត់កាត់កោះត្រល់សម័យ8ជាងកាត់កោះត្រល់កាត់កោះត្រល់កាត់3ដងបានប្រគល់ឲ្យយួនជាផ្លូវការណាហ៊ុនសែនកាត់82កាត់85បាទមកដល់ឆ្នាំ2005នឹងហ៊ុនសែនកាត់បន្ថែមទៀតបានទៅជាផ្លូវការអញ្ចឹងអារឿងតាក់តង4ខេត្តហ្នឹងក៏អញ្ចឹងដែរ4ខេត្តហ្នឹងហ៊ុនគេគម្រោងតាំងពីឆ្នាំប្រហែលបើពេលខ្ញុំអានខុសអាហ្នឹងបងខ្មែរកែតម្រូវផងបាទ1999តាក់តងនឹងរឿងគម្រោងអភិវឌ្ឍ4ខេត្តហ្នឹងហេតុអីបានគេមកប្រតិកម្មអាហ្នឹងគេគ្រាន់តែគម្រោងគេទេតែវាមានលក្ខណ្ឌទៅ3ដំណាក់កាលអាហ្នឹងបានគេទៅជាផ្លូវការអញ្ចឹងគម្រោងគេឆ្នាំ99មកដំណាក់កាលមកដល់ឆ្នាំ2018មកដំណាក់កាលទៀតបាទមកដល់ឆ្នាំ2024នេះអានេះបានគេព្រមព្រៀងគ្នាអភិវឌ្ឍត្រីកោននឹងជាផ្លូវការមកអញ្ចឹងគម្រោងនីមួយនីមួយនេះគេមានដំណាក់កាល3ដំណាក់កាលអានេះខ្ញុំចង់ឆ្លើយទៅជាមួយអាតពេកនោះអាតពេកបងអាខឹមវាសនាអានោះចេញមកទៅពេកដូចឈួតគ្រាន់តែខ្ញុំឆ្លើយទៅវាទេកុំឲ្យឲ្យឈួតបាទវាឲ្យត្រោប៉ងក៏ត្រោទៅគេមិនថាទេឯងចង់ទៅត្រោប៉ងណាត្រោទៅយារឿងបោះឲ្យតែឯងនិយាយឲ្យវាការពិតផងនិយាយឲ្យវាការពិតផងរៀសខ្មែរគេមិនទៅភ្លឺដោយឯងទេគេមិនទៅភ្លឺមិនឯងទៅសំដែងមកបោកប្រាស់ឲ្យគេថាដោយអភិវឌ្ឍព្រៃជីកអភិវឌ្ឍព្រៃជីកថ្ងៃទី5សីហានេះគាត់ហ៊ុនសែនសម្រាកបាទសម្រាកតាំងពីអេមន្ត្រីរាជការនឹងថ្ងៃទី5នឹងគឺគេសម្រាកមួយថ្ងៃហ្មងតាំងពីពួកកម្មកររោងចក្រដែរគឺគេសម្រាកសម្រាកនឹងដើម្បីយកពួករោងចក្រយកពួកកម្មកនឹងដើម្បីទៅគម្រាមពួកកម្មកពួករោងចក្រនឹងឲ្យទៅគ្រប់គ្រងឲ្យទៅស្រែកថាឲ្យគ្រប់គ្រងព្រៃជីកនឹងបាទតាមការពិតអាណាគេទៅភ្លឺតែប្រជាពលរដ្ឋរងគ្រោះ4ខេត្តនឹងប្រជាពលរដ្ឋរងគ្រោះរាប់ម៉ឺនគ្រួសារនឹងបាទ4ខេត្តហ្នឹងហើយយើងដឹងហើយដឹករងគ្រោះនឹងរបបហ៊ុនសែនអភិវឌ្ឍវាដែរតែមានសំណងអីវាដែរមានសំណងអីឲ្យវាចំជាទីផ្សារអន្តរជាតិហ្មងវាអត់មានទេបាទតែហ៊ុនសែនអភិវឌ្ឍកន្លែងណាទឹកដីរាសបាត់បង់កន្លែងហ្នឹងតែអភិវឌ្ឍកន្លែងណាឈូសផ្ទះវិជាប្រកកន្លែងហ្នឹងតែអភិវឌ្ឍកន្លែងណារាសទឹកផ្នែកកន្លែងហ្នឹងបាទអញ្ចឹងវាយកវាសំដែងពេកពួកអាឈួតនេះវាសំដែងជ្រុលហើយគិតស្មារតីគេមិនដឹងហើយយកពួកអាខេតផ្សេងផ្សេងទៅគម្រាមគេនេះទៅគម្រាមពួកពលករនៅថៃទៅគម្រាមពួកពលករនៅថៃហ្នឹងមកបោកប្រាស់ពួកពលករឲ្យនៅថៃហ្នឹងពួកគណៈបកប្រជាជនហ្នឹងវាទៅបបួលពួកពលករថាទៅជប់លៀងបាទវាបបួលពួកពលករហ្នឹងនៅថៃហ្នឹងបោកប្រាស់ពលករហ្នឹងវាថាវាទៅជប់លៀង
បើវាទៅជប់លៀងស៊ីផឹកដល់ទៅជប់លៀងស៊ីផឹកបន្តិចទួចនាំពួកពលករនឹងទៅថតបាទវាធ្វើតាមទទួលផែនការមេវាហ្នឹងបាទឃើញទេវាបោកប្រាស់បានតែពួកពលករខ្លះគេដឹងខ្លួនគេអត់មានទៅថតជាមួយគេរត់បាទគេរត់ចេញពួកពលករខ្លះវាបោកប្រាស់គេសុតអញ្ចឹងបានគេមិនដឹងគេមកចោមសៀតឯធ្វើអីគេដឹងណាអើអញ្ចឹងសត្វវាសំដែងតាមឃើញវាយកពួកកម្មកកម្មអីទៅសំដែងមិនឃើញវាយកពួកសុសាឡាអញ្ចឹងទៅសំដែងឯងបាទទៅសំដែងទៅថតតាមសាលារៀនតាមមណ្ឌលឬមួយតាមសកលវិទ្យាល័យនីមួយៗហ្នឹងទៅក្មេងៗហ្នឹងបាទឲ្យថតជាក្រុមជាក្រុមហ្នឹងមួយថ្នាក់មួយថ្នាក់ហ្នឹងថត